អញ្ចឹងពួកខ្ញុំគឺខ្ញុំមិនឲ្យបញ្ហាដល់បុគ្គលិកខ្ញុំទេខ្ញុំសុខចិត្តទៅរកកម្ចីគេទៅរកពីបងប្អូនទៅប្រវាសទៅដាក់នេះដាក់នោះទៅធ្វើយ៉ាងម៉េចឲ្យបានលុយហ្នឹងសូមបីតាប់ការប្រាក់ខ្ពស់មហាសែនខ្ពស់ក៏យើងយកដែរទី1ក្រុមហ៊ុនយើងជាតាប់ការយើងមិនចង់ឲ្យកូនចៅខកខានទឹកចិត្តឲ្យបាត់ស្មារតីក្នុងការទុកចិត្តយើងឯងអញ្ចឹងយើងទៅទៅរកខ្ញុំធ្លាប់ឆ្លងកាត់ម្ដងខ្វះ2500ខ្ញុំទៅរកគេ10000គេទាញខ្ញុំ1500ការប្រាក់បាទនៅតែគេអត់ឲ្យទៀតគេត្រូវការប្លង់ដូច្នេះឲ្យចុងក្រោយមានតែបងប្អូនដែលយើងទៅរកទៅគេឲ្យមកបាទយើងអត់មានសិល្បៈនឹងការតំណែងការទុកដាក់លុយទេយើងនឹងបន្តអញ្ចឹងរហូតផុតដៃខ្សែទុនខ្សែទុនគឺជាវិបត្តិមួយដ៏គួរឲ្យសោកសង្រេងសម្រាប់ម្ចាស់អាជីវកម្មគ្រប់រូបព្រមទាំងបុគ្គលិកផងដែរសម្រាប់ម្ចាស់អាជីវកម្មពិបាកណាស់ទ្រាំរំរកនឹកឃើញកំណត់អាជីវកម្មមួយមួយហើយវារឹងរឹតតែពិបាកទៅទៀតនៅក្នុងការធ្វើឲ្យអាជីវកម្មនោះលូតលាស់ដំណើរការទៅមុខបានសម្រាប់បុគ្គលិកវិញក៏ទទួលរងផលប៉ះពាល់ពីការដួលរលំក្រុមហ៊ុនដែរព្រោះថាពួកគេនឹងបាត់បង់ប្រាក់ចំណូលបាត់បង់ទីកន្លែងដែលធ្លាប់ធ្វើការនិងអាស្រ័យរស់នៅផងដែរតាមលោកអញ្ញាវិជ្ជមរិទ្ធគួយមេងលីដែលជាម្ចាស់ក្រុមហ៊ុនមេងលីជាគួយ Education ហើយដែលមានបុគ្គលិកច្រើនជាង1000នាក់លោកបានយល់ច្បាស់អំពីតម្រូវការរបស់បុគ្គលិកកត្តានេះហើយទើបលោកខិតខំរិះរោគ្រប់វិធីដើម្បីបង្ការទប់ស្កាត់មិនឲ្យមានហានិភ័យអ្វីកើតឡើងចំពោះក្រុមហ៊ុននិងបុគ្គលិករបស់លោកនោះទេមិនដែលមានក្រុមហ៊ុនណាចង់ខូចឈ្មោះទេការរស់ជីវិតទទួលទានយើងចង់បានជោគជ័យចង់គេឈ្មោះល្អក្នុងសង្គមចង់ឲ្យបុគ្គលិកស្មោះស្ម័គ្រហើយបម្រើការងារក៏ប៉ុន្តែចំណុចខ្លះវាតល់ច្រកតល់ច្រកអញ្ចឹងគឺសំខាន់គឺថាយើងដោះស្រាយយ៉ាងម៉េចក្នុងនាមជាមេដឹកនាំចំពោះខ្ញុំខ្ញុំថាដោះស្រាយមិនដោះទៅសំខាន់ប្រាក់ខែគេត្រូវឲ្យគេទៀងទាត់ព្រោះហ្នឹងវាប៉ះទៅក្នុងជីវភាពគ្រួសារគេការរស់នៅរបស់គេការសុខដុមរមនាការញ៉ាំចុកឲ្យវាប៉ះទៅច្រើនដូច្នេះខ្ញុំតែងតែជីវៀងបានគឺទី1មុនយើងប្រេកអីមុនយើងទិញអីមុនយើងចាយអីមុនយើងធ្វើអីសង់អីយើងមើលអាលុយកាក់យើងហ្នឹងសិនតើលុយយើងអំណោយផលឲ្យយើងទិញថែមអត់លុយយើងអំណោយផលឲ្យយើងបរិញ្ញអត់លុយយើងអំណោយផលឲ្យយើងហ៊ឺហាថែមឡានមួយជិះអត់ទិញផ្ទះនៅអត់អញ្ចឹងគេសំខាន់ណាស់ control ឲ្យបានចិត្តចង់លំអិតយកចិត្តទុកដាក់ទៅលើដំណើរការចលនារបស់លុយហ្នឹងប្រចាំខែដែលអង់គ្លេសហៅថា cash flow តើក្នុងខែណាខ្លះដែលលុយទៅអាចខ្លះចុះរហូតដល់យើងផុតដៃអត់មានលុយចាយអាពេលហ្នឹងហើយគឺក្រុមហ៊ុនដាច់សរសៃឈាមអស់អុកស៊ីហ្សែនអញ្ចឹងណាបាទការចាយវាយដែលមានខ្ទង់ត្រឹមត្រូវប្រកបដោយការប្រុងប្រយ័ត្នគឺជាយុទ្ធសាស្ត្រមួយដើម្បីបង្ការការផុតដៃផ្នែកហិរញ្ញវត្ថុរបស់ក្រុមហ៊ុនជាពិសេសគឺក្រុមហ៊ុនដែលជាប្រភេទអាជីវកម្មប្រមូលប្រាក់ចំណូលនៅតាមរដូវកាលមានន័យថាចំណូលរបស់ក្រុមហ៊ុននោះគឺចូលនៅតាមរដូវកាលដែលត្រូវការរយៈពេលវែងលោកសាវ៉េតញៀនបញ្ញាដែលជានាយកផ្នែកហិរញ្ញវត្ថុរបស់លោកអញ្ញាវិជ្ជមរិទ្ធគួយមីនលីបានថ្លែងថាហានិភ័យនៃការផុតដៃរឿងលុយកាក់ច្រើនតែកើតមានលើអាជីវកម្មដែលមានចំណូលតាមរដូវកាលឬអាចនិយាយបានថាជាប្រភេទអាជីវកម្មដែលត្រូវការរយៈពេលយូរដើម្បីបានចំណូលដុលសម្រាប់អាជីវកម្មដែលគាត់លក់ឬក៏គាត់ប្រម៉ូសាច់ប្រាក់ជាប្រចាំថ្ងៃប្រចាំខែជាទូទៅឬក៏ normal business ហ្នឹងគឺគាត់អត់សូវជួបបញ្ហាលំហូរសាច់ប្រាក់ហ្នឹងទេព្រោះអីគាត់ដឹងខ្លួនគាត់ដែរថាតើក្នុងខែនេះគឺគាត់បានទទួលបានប្រម៉ូសាច់ប្រាក់បានប្រមាណអញ្ចឹងគាត់ដឹងសមត្ថភាពឬគាត់អាចទប់ខ្លួនគាត់ដែរថាតើគាត់គួរចំណាយប្រមាណនៅក្នុងខែដែលគាត់ទទួលបានចំណូលប៉ុណ្ណឹងប៉ុន្តែចំពោះជីវកម្មតាមរដូវកាល seasonal business ហ្នឹង
គឺគាត់នឹងប្រមូលសាច់ប្រាក់នៅរដូវកាលណាមួយដែលគាត់បើកសែលក់ឬក៏ឬជាស្ថាប័នយើងជាវិស័យអប់រំអញ្ចឹងគឺជាទូទៅសិស្សគឺគាត់មកចាប់ផ្ដើមបង់លុយនៅរដូវកាលមួយដែលគាត់យើងបើកបវេសនកម្មបាទអញ្ចឹងបើសិនជាអត់មានការគ្រប់គ្រងច្បាស់លាស់តកតងជាមួយនឹងលុយកាក់នឹងទេបាទអញ្ចឹងឃើញលុយច្រើនយើងចំណាយច្រើនទៅតាមនឹងដែរបាទអញ្ចឹងកំឡុងពេលពីការដែលប្រមូលលុយនៅរដូវកាលទី1រហូតដល់រដូវកាលបន្ទាប់មកទៀតនោះគឺគាត់អាចនឹងផុតដៃព្រោះអីគាត់ប្រមូលលុយហើយគឺគាត់ចាយសบายចាយវាអីអត់មានការគ្រប់គ្រងទៅលើចំណាយនឹងច្បាស់លាស់គឺនឹងមានបញ្ហាឧទាហរណ៍ងាយយល់មួយដែលអាចលើកយកមកនិយាយបានគឺក្រុមហ៊ុន Mainly Jet Kuoch Education ដែលមានសាលារៀនអន្តរទ្វីបអាមេរិកនិងមជ្ឈមណ្ឌលភាសា AII នោះតែម្ដងចំណូលដែលបានមកពីការបង់ថ្លៃសិក្សារបស់សិស្សានុសិស្សមានខ្លាំងតែនៅពេលបើកវគ្គសិក្សាថ្មីឬបើកបវេសនកាលឆ្នាំសិក្សាថ្មីតែប៉ុណ្ណោះដូច្នេះហើយទើបលោកអញ្ញាវិជ្ជាមណ្ឌលគួយមីនលីក្នុងនាមជាស្ថាបនិកប្រធានក្រុមប្រឹក្សាពិបាកនិងអគ្គនាយកប្រតិបត្តិមានការប្រុងប្រយ័ត្នខ្ពស់បំផុតលើបញ្ហាហិរញ្ញវត្ថុនេះខ្លាំងណាស់ប៉ុន្តែដល់ពេលខ្ញុំចាប់ផ្ដើមយល់ចាប់ផ្ដើមដឹងរៀបចំខាងផ្នែកអារម្មណ៍សុខច្បាស់ធ្លោះទៅយើងកាត់បន្ថយមកចង់អស់ហើយដល់សម្ងៃគឺលែងមានប៉ុន្តែជាការទូមានណែនាំដាស់ទឿនរំលឹកដល់បងប្អូនសាក្រោយព្រោះខ្ញុំឃើញបងប្អូនខ្លះគាត់ខ្សែទុនគាត់មានបញ្ហាគាត់រត់មករោខ្ញុំដែរក្នុងការឲ្យយោបល់ឬក៏មករោកម្ចីខ្ញុំគាត់ប្រាប់គាត់ថាធ្វើ business ធ្វើឯកណោយទុកដាក់លុយកាក់ធ្វើមជ្ឈិខាហ្វ្លូចំណាយចំណូលអ្វីណាគួរចាយអ្វីណាមិនគួរចាយរបស់ណាគួរទិញមិនគួរទិញយើងបែងចែកអាតម្រូវការនិងអាចាំបាច់ណាឲ្យច្បាស់លាស់អាបញ្ហាខ្វះលុយឬបង្វាស់លុយមិនទាន់ហ្នឹងវានឹងកាត់បន្ថយក្នុងនាមជាអ្នកធ្វើការងារផ្ទាល់ជាមួយការគ្រប់គ្រងហិរញ្ញវត្ថុរបស់ក្រុមហ៊ុនលោកសាវេតញៀនបញ្ញាបានណែនាំថាដើម្បីជៀសវាងការខ្វះទុនដោយសារផុតដៃឬបង្វាស់លុយមិនទាន់នោះសូមម្ចាស់អាជីវកម្មទាំងអស់គួរមានទំនាក់ទំនងល្អជាមួយស្ថាប័នហិរញ្ញវត្ថុរួមមានធនាគារជាដើមនោះទោះបីជាយើងបានធ្វើគម្រោងផែនការចំណូលចំណាយអីបាទជួប management បានគ្រប់គ្រាន់ហើយប៉ុន្តែក៏មានចំណាយខ្លះដែលมันអាចក្រងទុកមិនបានវាកើតឡើងដោយស្ថានភាពបឋមញុចណាមួយឬក៏កើតឡើងដោយចៃដន្យណាមួយបាទអញ្ចឹងបើសិនជាយើងជួបនឹងករណីនោះយើងច្បាស់ជាជួបនឹងបញ្ហាឈោមផុតដៃនឹងហើយបាទយើងផុតលុយផុតអីអញ្ចឹងវាហានិភ័យអញ្ចឹងជាយុទ្ធសាស្ត្រគឺយើងគួរតែមានកិច្ចសហប្រតិបត្តិការឬក៏មានទំនាក់ទំនងល្អណាមួយជាមួយនឹងធនាគារបាទដែលជាដៃគូរបស់យើងដើម្បីស្នើសុំជាគេហៅថា overdraft facility បាទគឺយើងអាចនៅពេលដែលយើងត្រូវការប្រើគឺយើងអាចដកកញ្ចប់លុយហ្នឹងយកមកប្រើប្រាស់បានហើយបង់ការប្រាក់អីទៅតាមនឹងផងដែរបាទអាហ្នឹងគឺ plan B នៅពេលដែលយើងចាត់ទុកថាវាជាអាវក្រោះចុងក្រោយរបស់យើង